ថ្ងៃនេះគឺជាថ្ងៃទី12ខែ10ឆ្នាំ2022ហើយនៅខាងស្រុកខ្ញុំស្រុកខេត្តបន្ទាយមានជ័យនេះគឺមេឃស្រាស់ល្អណាស់បងប្អូនហើយខ្យល់ធ្លាក់មកតិចតិចធ្វើឲ្យត្រីហ្នឹងគឺថាស្ទុះលងខ្លាំងមែនទែនអ្នកបងកបងបានអ្នកដាក់ម៉ងក៏ដាក់បានព្រឹកមាញ់វិញបងប្អូនហើយនិយាយដោយកោះបងប្អូនទៅចោះគឺថាក៏ដាក់ម៉ងមួយដៃហ្នឹងគឺលើកសឹងតែមិនចង់រួច ចុកច្រើនខ្លាំងមែនទែនហើយខ្ញុំមិនដឹងថាប្រាប់បងប្អូនធ្វើម៉េចឲ្យបងប្អូនជឿតែវាការពិតគឺវាអញ្ចឹងមែនបងប្អូនឲ្យតែខែធ្លាក់ខ្សោយអញ្ចឹងនេះស្ពុងតែធ្លាក់ខ្សោយហើយមីកបើកថ្ងៃល្អអញ្ចឹងគឺដឹងតែត្រីស្ទុះឡើងខ្លាំងសឹងរងច្រើនមែនទែនអានេះយើងមិនដឹងថាហ่าហ่าស្អីទេបងប្អូនពួកឲ្យយើងឆ្នៃខ្លួនឯង យើងយកប្រះ100បងប្អូនដែរគេគេវត្តចោលលហែកអញ្ចឹងទៅគេវត្តចោលយើងយកម៉ូដេយកមកឆ្នៃបងប្អូនដាក់ដូចក្នុងវីដេអូអញ្ចឹងខ្ញុំមិនដឹងប្រាប់បងប្អូនថាម៉េចទេហើយក៏មិនដឹងថាអានឹងឧបករណ៍នឹងឈ្មោះស្អីដែរព្រោះឲ្យយើងឆ្នៃខ្លួនឯងទៅយកមកដាក់ហ្នឹងតែសំខាន់បានត្រីបងប្អូនសំខាន់បានត្រីច្រើនខ្លាំងមែនទែនបងប្អូនអូយគឺថាល្អខ្លាំងមែនទែននៅព្រើកបងប្អូនហើយស្រស់ព្រើកណាហើយបងប្អូនឯជំនួមក៏ឆ្ងល់ហើយថាហុយត្រីច ចូលមកដាក់អីចឹងតើបងប្អូនហើយពពួកត្រីអញ្ចឹងគឺយកដាក់អត់បានទេយកតែទៅផ្ទះមកដល់នោះស៊ូស៊ូលងាប់អស់បាត់នឹងហើយបងប្អូនអញ្ចឹងហើយនេះអស្ចារ្យខ្លាំងមែនទែនបងប្អូនហើយដូចខ្ញុំនិយាយនិយាយទៀតកាលពីវីដេអូមុនអញ្ចឹងខ្ញុំមានបញ្ហាកំពុងកល់ឫសាតដាសាបងប្អូនណាផ្ដាសាហីសំលេងរឿងស្អកអញ្ចឹងហើយអស្ចារ្យខ្លាំងមែនទែនបើសិនបើការបញ្ចូលសំលេងទៅថាបងប្អូនស្ដាប់អត់បានឬក៏សំលេងរឿងស្អកស្អកអញ្ចឹងពិបាកស្ដាប់អញ្ចឹងអស្ច នេះខ្ញុំຖອດឲ្យເມືອອຸປະກອນໄດ້ຊາຍນັ້ນໄດ້ຊື່ງໂຍມມາដាក់ໄຕນັ້ນອ່ານີ້គឺທັດທະພຽບຫມួយດຽວບ້ານໂບນເນາະຄາງປອຍສ누ວບ້ານບ້ານພູມປອຍສ누ວສ ୍ର ອກພົມສ ୍ର ອກເຂດບັນຕີມິນໄຊນັ້ນນີ້គឺថាອ່າຕະນົບນີ້ໄດ້ດាច់ບ້ານເນາະຫາຍປະຈິບພະວັດກໍຕ້ອງບ່ອງຈອນຄັກມັນເດນີ້ບ້ານເນາະໂອ້ຕ້ອງຕະແນບບ່ອງບ້ານເນາະຫາຍບ່ອງບ້ານຕິດນະມັນບ່ອງອັດບ້ານດີໂດຍຍົ້ມໃຈຈັ່ງ កណាថាខ ճ លធ្លាក់ចឹងមកហើយមេឃលបឹកថ្ងៃល្អទឹកក៏ខាស់លឿនដែរអញ្ចឹងត្រីគឺស្ទុះឡើងច្រើនណាស់ណាបងប្អូននេះកន្លែងដាច់ហ្នឹងគឺទឹកអូហូរមកតូគូអ oi ខ្លាចហ្នឹងណាបងប្អូនតែអត់អីទេយើងប្រុងប្រយ័ត្នដែរបងប្អូនព្រោះទឹកខោរៀងខ្លាំងដែរណាបងប្អូនហ៎ក៏បងឲ្យឆ្វាអញ្ចឹងមក នេះបងប្អូនត្រៃដែរពុកម៉ែបងប្អូនយើងតែគាត់តោបងនឹងគាត់បងបានហ្នឹងបងប្អូននេះគឺថាបានរឿងគួសំដែរនៅស្រុកខ្ញុំគេហៅថាក្រង់បងប្អូនណានេះប្រាប់ដាក់ត្រៃណាហ្នឹងឯងគេហៅថាក្រង់ហើយនេះបងប្អូននៅខាងអំម្នាក់ហ្នឹងក៏គាត់បងបានត្រៃមួយយ៉ាងប្រពន្ធណានៃបងប្អូននេះក្រង់របស់កាត់មួយមួយហ្នឹងគឺថាត្រៃកលាស់កលាស់អស់ហើយហើយក៏មិនមែនតែនៅក្នុងក្នុងស្រុកក្នុងភូមិប្អួយស្នួលហ្នឹងដែលម៉ោទេបងប្អូនគឺគាត់មកពីភូមិឆ្ងាយឆ្ងាយ ដាក់តង់ដាក់អីយកមកបោះដើម្បីរੋត្រីនៅនឹងតែម្ដងនេះយើងមកខាអាំងតាពីងថ្មបងប្អូននិយាយទៅយើងដើរដល់ហើយនេះជិះម៉ូតូវិញ nabla វិញដើម្បីថតទិដ្ឋភាពឲ្យបងប្អូនបានទស្សនាហ្នឹងណាគឺថាត្រីឡើយនេះគឺជ្រៅមែនទែនបងប្អូនលោកខាប់អានេះបើយើងចុះពីតាមចុះពីអាំងតាពីងថ្មមកបន្តិចបងប្អូនតាមព្រែកដាហូមោហ្នឹងហ៎បងប្អូននេះឃើញបោមអ្នកដែលគាត់ទៅដាក់កន្លះសណាញ់ដើម្បីត្រងត្រីលូតបងប្អូនបងប្អូនឃើញត្រីអត់បងប្អូន បាទសិនជីបងប្អូនសង្កេតមើលឲ្យរឿងថាច្បាស់ទេបងប្អូនបងប្អូនឃើញត្រីគាត់ថាត្រីច្រើនខ្លាំងមែនទេនេះបងប្អូនត្រីតែគាត់ដាក់អាស្នាកាសណាញ់នឹងបានផងហើយគាត់បងផងបងប្អូននេះនេះនេះក្រង់របស់គាត់នេះ ថ្ងៃនេះយើងទៅស្ပៀនទី1បងប្អូនយើងជិះម៉ូតូទៅទៀតហើយទៅស្ပៀនទី1អឺនៅអាងតពាំងថ្មតែម្ដងបងប្អូនគឺថាបងប្អូនជារដ្ឋយើងក៏តបងបានចរនខ្លាំងមែនទែនបងប្អូនតែអ្វីដែលសំខាន់គឺត្រីធំធំទៀតអូយអូយឃើញឃើញក៏បងបានយើងចង់បងបងប្អូនហើយតែអត់ចេះបងផងនឹងបងប្អូននេះមកត្រីគឺល្អខ្លាំងមែនទែនបងប្អូនអូហេសំខាន់បានចរនហេ thom thom ទៀតអូយនេះគឺជាត្រៃដែលគាត់ដោះហើយបងប្អូននេះខាងលើខាងលើហ្នឹងគឺ thom thom ខ្លាំងមិនទេដែលគាត់បង់មកសណាញ់ដែរបរិຫານខាងមុខមាញ់ហ្នឹងបងប្អូនហើយនេះបងប្អូនអានេះក៏ថាងផ្សេងទៀតនៅស្រុងខ្ញុំកាហោកថាងនេះបងប្អូនខ្លះណាកាហោកថងហៅប៉េត្រូអីចឹងទៅនេះបងប្អូនមកម្ចាស់អានេះមកម្ចាស់ទៀតណាបងប្អូនអូយហើយអានេះកថាងនេះដែរគាត់ដែរដោះមិញដែរបរិຫານហ្នឹងបងប្អូនគឺថាបានច្រើនច្រើនមែនទែនបងប្អូន អូបងប្អូនហើយឃើញត្រៃខ្វាកអបងប្អូនខ្វាកអនេះគេចង់បានងបងប្អូនណាចង់បានខ្លាំងនេះបងប្អូននេះអានេះអាំងស្ពានទី1បងប្អូនដល់អាំងទៅប្រាំងថ្មហ្នឹងហើយបងប្អូនឃើញខ្សែរីងរយងទេហ្នឹងក៏គេចង់ដូចកន្លាសណាញ់ដើម្បីអោយត្រៃលូតទៅចូលទៅគេយកត្រៃនេះហើយគេបងហើយបងប្អូនអូយគឺថាគាត់ជំនាញខាងបងខ្លាំងមិនទេដាក់ទៅគឺបែកល្អតែម្ដងនេះគាត់ចាប់បានស្រាវទៅវិញហើយបងប្អូន អីត្រីគឺច្រើនបងប្អូនដូចខ្ញុំនិយាយនិយាយទៀតថាងនេះគឺត្រីឡើងច្រើមដែរសណាញ់គាត់មិញគឺយូរតមួយហើយសណាញ់នេះមួយសណាញ់ទៀតបានត្រីច្រើនក៏សមដែរដូច្នេះបងប្អូនវីដេអូនេះវាប៉ណ្ណឹងទេអរគុណបងប្អូនសម្រាប់ការទស្សនាតែម្ដងរហូតដល់ចប់ក៏សូមបង្ហាញបងប្អូនថាងនេះគឺនៅខាងស្រុកក្នុងស្រុកអង្គទិពឹងថ្មគឺត្រីឡើងច្រើនមែនទែនហើយបងប្អូនយើងក៏បងបានច្រើនដែរជម្រាបលាបាយបាយ